Some crop nung chim rib soup, my bompon to Snickachon, my hatchon, chitty metray, Naknung tiny, you can yum some nom around poke my bompon, and Ocney Moktan Land, Chimun Ring Rai, Tato Chimun, the Rathray, Poit Jornai, but Ban Triaclun Chu and Tunko, the Bate Thai, but the Boy Chia Ban, Pontai, away they go and not no Poit Jornai, Guman, Batman Tabica, Krup Kron, the Knonka, a Wakat, Batamai, at the Prat Rob Murderlano Te, Pontai, Yung Kuta Ban Little Porman to my Moy, but Tato Chimun, the Rathray. សម្ដែងជើងចាស់ដែលមានឈ្មោះថាខៃប្រសិទ្ធបានប្រកាសទៅជួយបាត់ពេជ្រចរណៃរហូតដល់បាងកកដែលជាភាពគួរឲ្យកោតសរសើរមែនតើ ដាក់ចំណាយទាំងពេលវេលាចំណាយទាំងថវិកាបាទនៅក្នុងការជួយជីវិតរបស់ក្មេងស្រីម្នាក់បាទដែលជាតារាសម្ដែងចំនួនក្រោយ Facebook បាទផ្លូវការរបស់តារាសម្ដែងល្បីឈ្មោះដែលមានឈ្មោះថាលោកខៃប្រសិទ្ធបានប្រកាសថានឹងចេញពីប្រទេសអូស្ត្រាលីដើម្បីទៅជួបកញ្ញាអពេជ្រចរណៃនៅពេលខាងមុខនេះហើយបន្ទាប់ពីលោកបានឃើញការបង្ហោះរបស់គ្រួសារតារាសម្ដែងកម្ពុជាហើយលោកក៏បានអង្ហានថាបើពិតជាក្នុងដួលចិត្តមែនទែនដែលមិនអាចនៅស្ងៀមបានលោកបានតាក់ទងមកកាន់គ្រួសាររបស់តារាកម្ពុជាប្រមាណម៉ោងមុន នេះបាទនាងធ្វើការវះកាត់ដោយអះអាងលោកបានស្វែងរកលទ្ធភាពមួយដើម្បីជួយទៅដល់នាង ឆ្លងកាត់ជាមួយនឹងស្ថាបនិកបាទគ្រួសារតារាកម្ពុជាលោកក៏បានអះអាងផងដែរថាលោកនឹងទៅជួបកញ្ញាពេជ្រចរណៃដោយផ្ទាល់នៅក្នុងប្រទេសថៃដែលលោកប្រកាសថានៅក្នុងនាមជាខ្មែរមួយរូបបាទលោកមិនទុកឲ្យនាងប្រឈមនឹងការស្លាប់ដោយគ្មានលទ្ធភាព ចំពោះការធ្វើការវះកាត់នោះទេលោកអះអាងផងដែរថាលោកមិនបង្ហើបឲ្យដឹងពីលទ្ធភាពដែលជួយទៅដល់កញ្ញាពេជ្រចរណៃនៅឡើយដោយផ្ទាល់នៅក្នុងប្រទេសថៃបាទហើយ បាទលោកក៏បានជួយអស់ពីលទ្ធភាពដើម្បីជួយជីវិតនាងបាទនៅក្នុងទម្រង់ណាមួយក៏ដោយយ៉ាងណាមិញអ្វីដែលលោកបានអះអាងគឺនេះបាទលោកបានបញ្ជាក់តាំងពីលោកមុនមានការធានាឲ្យពេជ្រចរណៃអាចធ្វើការវះកាត់បានដោយជំពាក់លុយពេទ្យថៃប៉ុន្តែសម្រាប់ពេលនេះនាងទទួលបានការធានាឲ្យវះកាត់ហើយបាទនៅ នៅមិនទាន់ដឹងថាបើតើចំហលោកខៃប្រសិទ្ធនឹងជួយនាងដល់កម្រិតណានៅឡើយទេប៉ុន្តែផ្អែកទៅតាមការបង្ហោះមុកនេះលោកពិតជារសារចំហសង្គ្រោះដល់នាងមិនផ្លាស់ប្ដូរនោះទេដែលលោកពិតជាចង់ជួយនាងនៅក្នុងចំណែកណាមួយក៏បានដើម្បីឲ្យនាងគឺមានលទ្ធភាពបានសងលុយទៅដល់ពេទ្យចំនួន 18000 ដុល្លារ បាទដែលពេទ្យថៃឲ្យជំពាក់ក្រោយពេលដែលធ្វើការវះកាត់បានទទួលបានជោគជ័យក្រោមការធានាពីអ្នកជំនួញខ្មែរម្នាក់រស់នៅប្រទេសថៃ គូបញ្ជាក់ផងដែរថាកញ្ញាពេជ្រចរណៃត្រូវបានជនជាតិខ្មែរម្នាក់បាទអង្វរកពេទ្យថៃឲ្យ បញ្ចុះតម្លៃពី 40000 ដុល្លារ មក ត្រឹម 18000 ដុល្លារ និង ត្រូវបានពេទ្យថៃយល់ព្រមអត់ឲ្យជំពាក់ថ្លៃព្យាបាលក្រោមការធានារបស់អ្នកស្រីកញ្ញាត្រូវបានពេទ្យថៃវះកាត់បាទជួសជុលបេះដូងនិងសរសៃបេះដូងយ៉ាងជោគជ័យកាលពីថ្ងៃទី 7 ខែធ្នូដោយនាងកំពុងតែស្ថិតនៅក្នុងការស្វាស្វែងបាទរកជំនួយ 18000 ដុល្លារ ដើម្បីសងថ្លៃពេទ្យថៃក្រោមការធានារបស់ជនជាតិខ្មែរដដែលនោះបាទយ៉ាងណាមិញចំហ ចុះទៅជួបនាងផ្ទាល់ទៅដល់ប្រទេសថៃលោកខៃប្រសិទ្ធគឺជាក្តីសង្ឃឹមតែមួយចំណែកបាទផងដែរចំពោះការវះកាត់បេះដូងដោយទទួលបានភាពជោគជ័យនេះ បានអញ្ចឹងយើងឃើញថាជីវិតតារាស្រីម្នាក់នេះឥឡូវនេះត្រូវបានរួចផុតពីសេចក្តីស្លាប់ហើយដោយសារតែជំងឺនាងគឺជាជំងឺដំណាក់កាលចុងក្រោយបាទជំងឺបេះដូងដែលលទ្ធភាពគ្រូពេទ្យស្រុកខ្មែរយើងមិនអាចព្យាបាលបានទេហើយនាងគឺជាតារាសម្ដែងម្នាក់ដែលកំពុងតែមានសមត្ថភាព បាទនៅក្នុងការសម្ដែងបែបលក្ខណៈអវ័យបាញ់ប្រហាបាទដោយសារតែនាងទើបនឹងចូលសិល្បៈដែរចឹងហើយគ្រួសាររបស់នាងគឺមានជីវភាពក្រីក្រទៀតដោយសារតែនាងមានតែម្ដាយតែម្នាក់ហើយនាងគឺជាអ្នកដែលទ្រទ្រង់គ្រួសារគឺជាមេគ្រួសារអញ្ចឹងហើយបើសិនជានាងធ្លាក់ខ្លួនឈឺគ្រួសាររបស់នាងពិតជាយ៉ាប់ចាក់ជាពំខានបាទយើងឃើញថាពិតជាគួរឲ្យសរសើរនៅទឹកចិត្តរបស់បងប្រុសខៃប្រសិទ្ធមែនទែនដែលគាត់ចំណាយថវិកាផ្ទាល់ខ្លួនរបស់គាត់ដើម្បីជួយរំលែកទុក្ខមួយចំនួនរបស់តារាស្រីរូបនេះ បាទនៅក្នុងការវះកាត់បាទទឹកប្រាក់ចំនួន 18000 ដុល្លារ បាទអញ្ចឹងយើងខ្ញុំក៏សូមបញ្ចប់ព័ត៌មានត្រឹមនេះសូមអរគុណច្រើនសូមជម្រាបលា